នៅលើវិថីនៃការអភិវឌ្ឍខ្លួនមិនចេះចប់មិនចេះហើយពេលខ្លះអ្នកប្រហែលជាមានអារម្មណ៍ថាវង្វេងគោលដៅដំបូងយើងសួរសិនថាអ្វីទៅជាការយល់ដឹងកម្រិតកម្ពស់ដែលគ្រប់គ្នាចង់បានគឺយល់ពីគោលការណ៍និងហេតុផលទាំងអស់ក្នុងលោកមែនទេមិនមែនទេមនុស្សជាច្រើនយល់ច្រឡំថានៅពេលដែលមានចំណេះដឹងខ្ពង់ខ្ពស់និងអាចមើលបញ្ហាធ្លុះអាចស្វែងរកដំណោះស្រាយបានល្អអាចគ្រប់គ្រងមនុស្សបានច្រើនអាចគ្រប់គ្រងអាជីវកម្មបានធំជាដើមតាមពិតមិនមែនបែបនេះទេនៅពេលដែលអ្នកព្យាយាមគ្រប់គ្រងអ្វីមួយនោះមានន័យថារបស់ទាំងនោះកំពុងតែគ្រប់គ្រងអ្នកហើយនៅពេលដែលមួយថ្ងៃអ្នកឈឺក្បាលតែរឿងគ្រប់គ្រងក្រុមហ៊ុនគ្រប់គ្រងអាជីវកម្មរបស់អ្នកនោះមានន័យថាអាជីវកម្មរបស់អ្នកកំពុងតែគ្រប់គ្រងអ្នកហើយនៅពេលដែលអ្នកព្យាយាមគ្រប់គ្រងគ្រួសាររបស់អ្នកកូនរបស់អ្នកឲ្យស្ដាប់បង្គាប់តាមអ្នកធ្វើតាមអ្នកតឹងរឹងគ្រប់ពេលនោះអ្នកមិនអាចផ្ដល់ក្តីសុខឲ្យគ្រួសារអ្នកបានដូចគ្នាបាននៅក្នុងធម៌ព្រះពុទ្ធយើងហៅថាជាការត្រាស់ដឹងតែនៅក្នុងការរស់នៅប្រចាំថ្ងៃយើងគ្រាន់តែហៅថាជាការយល់ដឹងពីធាតុពិតនៃជីវិតទៅគឺបានហើយ